គម្រោងមូលនិធិអភិវឌ្ឍឃុំជីកលើការស្ថាបនាផ្លូវចំនួន2គម្រោងត្រូវបានដំណើរការដាក់ដេញថ្លៃជាសាធារណៈក្នុងស្រុកត្បូងឃ្មុំព្រឹកថ្ងៃទី12ខែកក្កដាឆ្នាំ2024នៅសាលាឃុំជីកស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំបានរៀបចំដំណើរការដាក់ដេញថ្លៃជាសាធារណៈនៅគម្រោងស្ថាបនាផ្លូវចំនួន2គម្រោងដែលជាគម្រោងអភិវឌ្ឍមូលនិធិឃុំជីកដើម្បីបម្រើដល់ផលប្រយោជន៍ប្រជាពលរដ្ឋផ្ទាល់នៅមូលដ្ឋានស្រុកត្បូងឃ្មុំហើយដំណើរការនៃការដេញថ្លៃនេះបានប្រព្រឹត្តទៅយ៉ាងរលូននិងមានតម្លាភាពក្នុងពិធីនេះមានការអញ្ជើញចូលរួមពីលោកសង្គ្រីវ៉ាន់ឌីនាយកទីចាត់ការផែនការនិងវិនិយោគនៃរដ្ឋបាលសាលាខេត្តលោកមេឃុំជីកោនិងគណៈកម្មការឃុំមន្ត្រីបច្ចេកទេសស្រុកព្រមទាំងបណ្ដាក្រុមហ៊ុនដេញថ្លៃសាងសង់ផ្លូវនិងក៏មានអ្នកសារព័ត៌មានជាច្រើនចូលរួមផងដែរមុនដំណើរការដាក់ឲ្យដេញថ្លៃលោកមេឃុំជីកោបានមានប្រសាសន៍បានសំណូមពរដល់ក្រុមហ៊ុនដែលចូលរួមដេញថ្លៃរក្សាសណ្ដាប់ធ្នាប់របៀបរៀបរយនិងគោរពតាមនីតិវិធីផ្សេងៗរបស់គណៈកម្មាធិការជាតិសម្រាប់ការអភិវឌ្ឍតាមបែបប្រជាធិបតេយ្យនៅថ្នាក់ក្រមជាតិគោជោអបធានាបាននូវតម្លាភាពយុត្តិធម៌គុណភាពនិងទទួលយកបានទាំងអស់គ្នាបន្ទាប់ពីបានដំណើរការដាក់បិទសំណើដេញថ្លៃដោយអនុវត្តគោរពតាមគោលការណ៍បានត្រឹមត្រូវទៅតាមនីតិវិធីលទ្ធកម្មដែលមានចែងក្នុងសៀវភៅណែនាំស្ដីពីការអនុវត្តគម្រោងមូលនិធិឃុំកាត់រួចមកលោកមេឃុំជីកក៏បានជំរុញដល់តំណាងក្រុមហ៊ុនដែលទទួលបានសិទ្ធិទទួលការទាំងពីរត្រូវអនុវត្តឲ្យបានត្រឹមត្រូវតាមបទដ្ឋានបច្ចេកទេសធ្វើយ៉ាងណាអនុវត្តគម្រោងសាងសង់ផ្លូវប្រកបដោយគុណភាពបម្រើផលប្រយោជន៍ជូនប្រជាពលរដ្ឋបានយូរអង្វែងសូមបញ្ជាក់ថាជាលទ្ធផលការដេញថ្លៃនៃគម្រោងមូលនិធិអភិវឌ្ឍឃុំជីកោគម្រោងទី1គឺការសាងសង់ផ្លូវក្រាលគ្រួសក្រហមមានប្រវែង990ម៉ែត្រទទឹង4ម៉ែត្រក្នុងភូមិសាសភូមិវាលលិចនិងភូមិវាលកើតបានទៅលើក្រុមហ៊ុនទទួលការឈ្មោះសាមស្រិននិងគម្រោងទី2សាងសង់ផ្លូវបេតុងអាមេប្រវែង90ម៉ែត្រទទឹង4ម៉ែត្រនិងមានដាក់លូមូលមុខ3ចំនួន1កន្លែងបានទៅលើក្រុមហ៊ុនទទួលការឈ្មោះសៅលិនដាសរុបបិទដាក់ដេញថ្លៃទាំងអស់មានចំនួន8ផងដែរអូស្ត្រងឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់សុប្រៀថេអូវើប៊ូស្ត្រងក៏ទទួលបានមេដាយមានគុណភាពល្អ5ឆ្នាំជាប់ៗគ្នា